្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងខេមរៈភូមិន្ទនៃខេត្តកោះកុងបានធ្វើការចោទប្រកាន់អាជ្ញាធរថាមិនជួយអន្តរាគមន៍រឿងទំនាស់រំលោភយកផ្លូវសាធារណៈក្រុមប្រជាពលរដ្ឋយ៉ាងហោចណាស់14គ្រួសារដែលរស់នៅខាងក្រៅដេប៉ូស្រាបៀអង្គរដែលស្ថិតនៅក្នុងភូមិ2សង្កាត់ដងតុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងកាលពីពេលថ្មីៗនេះបានចោទអាជ្ញាធរមិនជួយអន្តរាគមន៍ដោះស្រាយជុំវិញទំនាស់រំលោភយកផ្លូវសាធារណៈមកធ្វើជាកម្មសិទ្ធិគ្រាតែពួកគាត់បានដាក់ពាក្យបណ្ដឹងជាយូរមកហើយនោះក្រុមប្រជាពលរដ្ឋទាំងនោះបានលើកឡើងថាម្ចាស់សំណងទាំងពីរដែលមានឈ្មោះសារ៉េផននិងឈ្មោះជេងសុកហួងបានសាងសង់របងរំលោភចូលផ្លូវសាធារណៈប្រវែង 2.20 ម៉ែត្រដែលបង្កឲ្យមានការប៉ះពាល់ដល់ការធ្វើដំណើរចេញចូលរបស់ពួកគាត់ប្រពន្ធថាចំពោះបញ្ហានេះពួកគាត់បានស្នើសុំទៅម្ចាស់សំណងឲ្យរុះរើរបងសង្កសីនោះចេញជាច្រើនដងក៏ដូចជាការប្តឹងបេដៃសមអន្តរាគមពីអាជ្ញាធរក៏ប៉ុន្តែអាជ្ញាធរហាក់ដូចជាមិនដឹងមិនលឺឡើយយ៉ាងណាក៏ដោយតាក់ទងទៅនឹងរឿងនេះលោកធូវិបលដែលជាអភិបាលក្រុងខេមរៈភូមិន្ទបានឲ្យដឹងថាលោកឲ្យប្រវត្តិនៅទីនោះធ្វើកិច្ចសន្យារួចហើយថាប្រសិនបើអាជ្ញាធរមានថវិកាគ្រប់គ្រាន់នៅក្នុងការកសាងផ្លូវមួយខ្សែនេះពួកគាត់នឹងនាំគ្នាទៅធ្វើការរុះរើដោយខ្លួនឯងហើយផ្លូវសាធារណៈមួយនេះគឺมันអាចបាត់បង់បានឡើយព្រោះនៅក្នុងប្លង់ឌីម៉ាស់ប្លង់ឌីម៉ាស់និងប្លង់គោលរួចហើយ